លោកទេពរិន្ទរោគឺជាតារាជើងចាស់មួយរូបដែលចូលប្រឡូកក្នុងវិស័យសិល្បៈសម្ដែងអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយលោកក៏ជាតារាសម្ដែងដ៏មានប្រជាប្រិយភាពមិនចេះរីងស្ងួតមកដល់សព្វថ្ងៃអំពីប្រវត្តិសង្ខេបជីវិតគ្រួសារនិងការសិក្សាលោកទេពរិន្ទរោកើតនៅឆ្នាំ1963នៅក្នុងសម័យសង្គមរាជនិយមនៅភូមិសំរោងស្រុកសង្កែខេត្តបាត់ដំបងលោកមានឪពុកជាគ្រូបង្រៀនដែលត្រូវបានស្លាប់ក្នុងរបបខ្មែរក្រហមម្ដាយរបស់លោកជាអតីតពេទ្យឆ្មបលោកជាកូនច្បងក្នុងគ្រួសារដែលមានបងប្អូន3នាក់ប្អូនស្រី2នាក់ប្អូនស្រីម្នាក់បានស្លាប់បានបន្សល់ទុកក្មួយក្មួយឲ្យលោកជួយមើលរក្សាលោកធ្លាប់បានរៀបការម្ដងនិងមានកូនស្រីម្នាក់ហើយលោកបានលែងលះភរិយានៅឆ្នាំ1988កាលពីក្មេងលោកទេពរិន្ទរោបានចូលរៀននៅសាលាបឋមសិក្សានិងអនុវិទ្យាល័យវត្តនរានៅក្នុងខេត្តបាត់ដំបងដែលជាស្រុកកំណើតរហូតមកដល់សម័យខ្មែរក្រហមក្នុងរបបប៉ុលពតលោករស់នៅក្នុងកងកម្លាំងដោយធ្វើពលកម្មយ៉ាងធ្ងន់ធ្ងរដោយប្រជាជនកម្ពុជាទាំងអស់ដែរក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979លោកបានវិលមកស្រុកកំណើតនៅឯខេត្តបាត់ដំបងវិញហើយបន្តមកភ្នំពេញដើម្បីបន្តការសិក្សានៅក្នុងឆ្នាំ1983លោកទេពរិន្ទរោបានជាប់អាហារូបករណ៍ទៅបន្តការសិក្សាផ្នែកវិស្វកម្មគ្រឿងយន្តយន្តហោះនិងអ្នកបើកបរយន្តហោះនៅប្រទេសរុស្ស៊ីរយៈពេល3ឆ្នាំលោកបានវិលត្រឡប់មកប្រទេសកម្ពុជាវិញនៅក្នុងឆ្នាំ1986ហើយបានចូលបម្រើការក្នុងកងទ័ពអាកាសខ្មែរជា pilot បើកយន្តហោះ MiG-21 នៅពេលនោះអំពីស្នាដៃក្នុងវិស័យសិល្បៈក្នុងការងារជាអ្នកបើកបរយន្តហោះពិតជាមានរូបរាងសង្ហាស័ក្តិសមនៅពេលនោះដែលជាហេតុនាំឲ្យអ្នកដឹកនាំខ្សែភាពយន្តនៅពេលនោះចាប់អារម្មណ៍ហើយបានតាក់ទងលោកឲ្យសម្ដែងក្នុងខ្សែភាពយន្តរឿងដំបូងនៅក្នុងឆ្នាំ1987គឺរឿងទឹកភ្នែកសម្ងាត់ក្នុងរាត្រីពណ៌ស្វាយក្នុងផលិតកម្ម Sullivan ដែលជាខ្សែភាពយន្តទី1របស់លោកក៏ប៉ុន្តែរឿងនោះមិនត្រូវបានទទួលការចាប់អារម្មណ៍ប៉ុន្មាននោះទេបន្ទាប់មកលោកក៏បានសម្ដែងរឿងថ្មីទៀតគឺរឿងបុប្ផាភ្នំពេញក្រោយមកលោកបានចាប់ដៃគូជាមួយអ្នកនាងអង្គរ TV នៅក្នុងរឿងអាត់កំបាំងកិច្ចសន្យាក៏ក្លាយជាដៃគូសម្ដែងដ៏ស័ក្តិសមនិងល្បីឈ្មោះតាំងពីពេលនោះមកចាប់តាំងពីពេលនោះមកលោកទេពរិន្ទរោក៏បានសម្ដែងជាច្រើនរឿងទៀតក៏ប៉ុន្តែក្នុងនោះខ្សែភាពយន្តដែលល្បីឈ្មោះជាងគេនៅពេលនោះគឺរឿងឆ្អឹងអណ្ដែតរហូតមកដល់ពេលបច្ចុប្បន្នលោកទេពរិន្ទរោនៅតែរក្សាប្រជាប្រិយភាពហើយលោកក៏នៅតែបន្តក្នុងការសម្ដែងខ្សែភាពយន្តជាច្រើនរឿងដែលបានដាក់បញ្ចាំងនៅលើផ្ទាំងសម្ពុតសក្នុងរោងភាពយន្តនិងកញ្ចក់ទូរទស្សន៍មានទាំងខ្សែភាពយន្តភាគនិងខ្សែភាពយន្តខ្នាតធំជាបន្តបន្ទាប់ក្នុងរយៈពេលជាង3ទសវត្សរ៍មកនេះសមិទ្ធផលនៃការសម្ដែងរបស់លោកទេពរិន្ទរោបានសម្រេចក្នុងរង្វង់ប្រមាណជាង100រឿងនិង MV រាប់រយបទទៀតស្នាដៃមួយទៀតដែលលោកទេពរិន្ទរោបានចូលរួមសម្ដែងគឺអច្ឆរិយៈអង្គរជាប្រភេទល្ខោនសម័យទំនើបចម្រុះដែលរៀបចំឡើងដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈសហការនិងសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញនិងជាមួយស្ថានីយ៍ទូរទស្សន៍បាយ័ននៅថ្ងៃទី1ខែមិថុនាឆ្នាំ2018នៅសាលមហោស្រពកោះពេជ្រនៅក្នុងរឿងដ៏ល្បីនេះលោកបានក្រងជាតួអង្គជនជាតិបារាំងអំពីជីវិតស្នេហាចំពោះរឿងរ៉ាវស្នេហាវិញមានមនុស្សមិនច្រើនទេដែលបានដឹងថាលោកធ្លាប់បានរៀបការម្ដងរួចមកហើយនៅក្នុងឆ្នាំ1987នោះនេះមកពីពេលនោះលោកមិនទាន់មានគេឈ្មោះបោះសម្លេងនៅឡើយដូច្នេះហើយទើបធ្វើឲ្យអ្នកគាំទ្រថាលោកជាកំឡោះចាស់មិនព្រមយកប្រពន្ធតែតាមការពិតលោកធ្លាប់បានរៀបការម្ដងជាមួយនារីម្នាក់ដែលជាការរៀបការរៀបចំឡើងដោយឪពុកម្ដាយក៏ប៉ុន្តែដោយសារតែគ្មានមនោសញ្ចេតនានឹងគ្នា
លោកក៏បានលែងលះគ្នាក្នុងឆ្នាំ1988ដោយលោកបានកូនស្រីម្នាក់ជាចំណងអភិភិពាជាងមួយឆ្នាំហើយក្រោយមកអតីតភរិយានិងកូនស្រីក៏បានចេញទៅនៅក្រៅប្រទេសបើគិតមកដល់សពថ្ងៃនេះលោកទេវរិន្ទរោមានអាយុប្រហែលជាង50ឆ្នាំហើយលោកត្រូវបានលែងលះភរិយាដំបូងនៅក្នុងឆ្នាំ1988តែចាប់ពីពេលនោះមកលោកមិនដែលបានមានទំនាក់ទំនងស្នេហាជាមួយនារីណាម្នាក់ឡើយរួមផ្សំដោយមិនសូវមានអ្នកដឹងថាលោកធ្លាប់រៀបការហើយផងនោះជាហេតុធ្វើឲ្យអ្នកគាំទ្រក៏ដូចជាអ្នកសារព័ត៌មានតែងតែលើកជាសំណួរជាញឹកញាប់ថាហេតុអ្វីលោកនៅកំឡោះយូរយ៉ាងនេះចំពោះសំណួរនេះលោកទេពរិន្ទរោធ្លាប់ចេញមកបកស្រាយជ្រឿយៗថាលោកជាប់ធុរៈបីបាច់រក្សាក្មួយក្មួយជាក្មេងកំព្រានិងក្មួយក្មួយជាកូនរបស់ប្អូនស្រីលោកដូច្នេះលោកមិនចង់មានបន្ទុកបន្ថែមទៀតណាមួយលោកបានចាត់ទុកក្មួយក្មួយជាកូនបង្កើតរបស់លោករួចទៅហើយទាំងអស់នេះហើយដែលធ្វើឲ្យលោករស់នៅជាមួយជីវិតគ្មានគូរៀងរហូតមកអំពីរឿងល្បីក្នុងសារព័ត៌មានកន្លងមកចំពោះរឿងល្បីក្នុងសារព័ត៌មានលោកពិតជាមិនអាចគេចផុតបានឡើយដោយលោកជាតារាសម្ដែងមានកេរ្តិ៍ឈ្មោះល្បីនៅក្នុងប្រទេសនៅពេលមានសកម្មភាពអ្វីប្លែកនោះសារព័ត៌មានតែងតែស្រោតចុះផ្សាយប្រងព្រឹត្តដើម្បីជាការតាក់ទាញអ្នកអានរបស់ខ្លួនជាពិសេសព័ត៌មានដែលថាលោកហេតុអ្វីលោកនៅកំឡោះយូរយ៉ាងនេះចំពោះចម្លើយវិញគឺដោយអ្វីដែលបានបង្ហាញខាងលើហើយក៏មានព័ត៌មានដែលលើកសរសេរពីសមិទ្ធផលស្នាដៃផ្សេងៗក្នុងវិស័យភាពយន្តជាបន្តបន្ទាប់ដែលលោកបានចូលរួមបង្កើតឡើងក្នុងសម័យទំនើបកម្មនៃវិស័យព័ត៌មានវិទ្យានេះវិញបានលេចធ្លាយនូវព័ត៌មានមួយដែលមិនគួរកាត់នោះគឺរូបភាពសិចស៊ីស្ទើរតែអាក្រាតកាយរបស់លោកតែម្ដងដែលត្រូវបានអ្នកលេងបណ្ដាញសង្គម Facebook យកសារតតគ្នានាពេលនោះក៏ប៉ុន្តែក្រោយមកត្រូវបានគេបញ្ជាក់ថាជារូបភាពកាត់តដោយបច្ចេកទេសនាសម័យទំនើបនេះអំពីទម្លាប់និងចំណងចំណុចចិត្តជាទម្លាប់រៀងរាល់ថ្ងៃលោកទេពរិន្ទរោហាត់ប្រាណនៅផ្ទះដោយមានឧបករណ៍ហាត់ប្រាណនៅផ្ទះផ្ទាល់ក្រោយពីទំនេរពីការថតសម្ដែងពីព្រោះការថតសម្ដែងមិនទៀងទាត់លោកទទួលទានជាតិស្រវឹងគ្រប់ប្រភេទតែមានកម្រិតមធ្យមលោកនិយមទទួលទានទឹកច្រើនលោកទទួលទានអាហារមិនសូវរឹសឡើយលោកកម្រចេញទៅក្រៅឬទៅកំសាន្តទីផ្សារដោយពុំមានការសំខាន់ឡើយសប្តាហ៍លោករស់នៅក្នុងផ្ទះល្វែង2ជាន់នៅម្ដុំពូចិនតុងក្នុងសង្កាត់ពូសែនជ័យលោកមានរថយន្តផ្ទាល់ខ្លួនលុយស៊ីស330និងមានអចលនទ្រព្យផ្សេងៗទៀតផងដែរ